ជាបាទសូមអនុញ្ញាតបង្ហាញគ្រប់ជំរាបសួរលោកស្រីអ្នកនាងកញ្ញាប្រិមិត្តនិងពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទនៅពេលនេះយើងជួបគ្នាទៀតហើយប្រិមិត្តហើយខ្ញុំបាទសូមអនុញ្ញាតនាំរំបងប្អូនមកតាមដានស្ដាប់នៅព័ត៌មានមួយតែម្ដងក៏ប៉ុន្តែពេលនោះបាទហើយព័ត៌មាននោះពាក់ព័ន្ធទៅនឹងបាទតារាកំ្លែងរបស់យើងគឺលោកពេតមីបាទនៅពេលនេះលោកបានបង្ហាញឬក៏បង្ហោះនៅសារដល់ក្មេងមួយបាទដែលសម្ដែងន
ແລະពេលនេះគឺថាដោយកាលពីដប់ឆ្នាំមុនប្រហែលដឹងបាត់នេះថាមិនទៅប្រិមិត្តបាទអញ្ចឹងសូមប្រិមិត្តតាមដានទាំងអស់គ្នាដើម្បីជ្រាបឲ្យបានច្បាស់តែម្ដងបាទប្រិមិត្តជាទីមេត្រីតារាកំ្លែងបាទដ៏មានឈ្មោះល្បីនឹងទទួលការគ្រប់គ្រងគ្នាបាទបានស្គាល់លោកសឹងតែទាំងអស់គ្នាឡើយទាំងអស់គ្នាតែម្ដងបាទព្រមទាំង កថាបានការសិក្សាបាយបាទគ្រប់ពេលវេលាឲ្យតែមានវត្តមានលោកបាទសម្ដែងឲ្យមើលគឺថាបងប្អូនយើងតែងតែសិក្សាបាយហើយនៅថ្ងៃនេះតែម្ដងគឺលោកពេតមីបានបង្ហោះសារយ៉ាងខ្លីនៅលើបណ្ដាញសង្គម Facebook របស់លោកបានសម្ដែងនូវការអរគុណដល់បងប្អូនទូទាំងប្រទេសតែម្ដងដែលគឺថាស្រឡាញ់ពេញចិត្តលោកគ្រប់គ្រងលោកបាទរហូតតាំងពីដើមរហូតដល់ពេលនេះបាទគឺថាចាប់ តាំងពីផ្ដើមដំបូងរហូតដល់ពេលនេះគឺថាបងប្អូនជាគ្រប់គ្រងរូបអហោថាលោកអរគុណណាស់បាទបាទប្រិមត្តជាទីរាប់អានបាទតារាកំ្លែងរូបនេះបានសម្ដែងនៅការសប្បាយរីករាយដែលមានបងប្អូនជាច្រើនគ្រប់ស្រឡាញ់បានលើរូបលោកដែលឡែកបាទនៅថ្ងៃនេះលោកកើតមានបានបង្ហោះសារខ្លីនៅលើបណ្ដាញសង្គមរបស់លោកថាបាទញីហូនៅពេលនេះបាទបានថ្លៃជាងកាលពីដប់ឆ្នាំមុនបាទ អរគុណបងប្អូនដែលគ្រប់គ្រងដល់រូបលោកបាទហើយទោះពេលនេះអាចធ្វើផ្ទះលោកក៏ដោយក៏ប៉ុន្តែនៅតែទទួលកាត់សក់បាទនៅតែសំដែងនៅជាតារាកំ្លែងបាទកំ្លែងធម្មតាអញ្ចឹងហើយគេថាគាត់មានថ្ងៃនេះក៏ដោយសារតែជីវិតសិល្បៈនេះហើយបាទគេថាគាត់អត់បោះបង់ចោលទេទោះបីនៅពេលនេះ ไอ้ลูกสร้างเตียไอ้ลูกก็ได้ไอ้คนลูกนั่นแต่ตัวการกัดเสาะกัดเสาะไปที่มงคลกาเกาะใส่มงคลโลบาดให้กับพลายคนลูกนั่นแต่สมัยให้ลูกมีแผนนี้ก็ได้สร้างชีวิตศิลปะให้เจนก็รับบ้องจ่าเต้ตัวใบชีวิตล่างหาดอลกำกำรัตนาก็ได้แล้วพลายทุนทีนตรอบสมบัตินุบัตรแล้วเราดันลูกสร้างสองเตียลูกตัวที่ไปหมดบัตร អាចខ្ញុំបាទសូមជួបរួមសម្ដែងតាត្រេកអរដល់លោកពាក់មីផងបាទហើយក៏សូមជួបពរឲ្យលោកជួបប្រទះនៅជោគជ័យគ្រប់ភារកិច្ចបាទទាំងការងាររកស៊ីជួយដូរធ្វើសង់ផ្ទះលោកក៏ដូចជាជីវិតសិល្បៈផងដែរដើម្បីបំរើមកជារបស់យោគរបស់លោកនោះបាទហើយបើយើងនិយាយអំពីជីវិតរបស់យើងគឺតែងតែបាទជួបនឹងការលំបាកខ្លះសំណុកខ្លះហើយក៏ប៉ុន្តែ បានយាយពីលោកកាមីដែលគាត់បានមានប្រសាសន៍អំបញ្ញមិញថាគាត់ញើហោពេលនេះគឺថាបានថ្លៃជាងមុនមានន័យថាអ្វីដែលលោកធ្លាប់ទទួលនៅបទពិសោធន៍តាំងពីចាប់ផ្ដើមដំបូងនៃជីវិតរបស់លោកមកដល់ពេលនេះគឺមានរបៀបខុសគ្នាប្រិមិត្តមានន័យថាកាលមុនគាត់បញ្ចេញកម្លាំងពលកម្មប៉ុន្តែបានកម្រៃបំរៃបន្តិចក៏ប៉ុន្តែនេះលោកមិនបោះបង់ទេបាទគឺថាកម្លាំងពលកម្មនៅតែបញ្ចេញនៅតែបង្កើនកម្រិតស្មារតីរកស៊ីបន្ថែមទៀត ក៏ប៉ុន្តែគេថាបញ្ចេញកម្លាំងពលកម្មដែរក៏តែបានផលប្រយោជន៍ច្រើនមានន័យថាលោកបន្ថែមទិសបៃបន្ថែមទៀតមានន័យថាមិនបាច់សូវប្រឹងពេកបាទក៏បានតែកម្រៃគ្រាន់សមរម្យដែរអញ្ចឹងហើយយើងទាំងអស់គ្នាគួរតែធ្វើអរិយធម៌តាមលោកពេតមីបាទគេថារបរយើងមិនបោះបង់ចោលទេរឹតតែបន្ថែមមុខរបរបន្ថែមទៀតដើម្បីបាទឲ្យមានកម្រៃចំណូលបានច្រើនបាទជួយគ្រប់គ្រងជីវភាពគ្រួសារក៏ដូចជាជួយបាទដល់សង្គមជាតិផងដែរ ចិត្តច្បាស់សូមអរគុណច្រើនដល់ប្រិមិត្តដែលខំតាមដានស្ដាប់ច្បាស់សូមអនុញ្ញាតបញ្ចប់នៅក្នុងខ្លឹមសាររួមអបាយមិញតែប៉ុណ្ណេះបាទគ្រប់ជូនពរឲ្យប្រិមិត្តជួបប្រទះសុខចម្រើនគ្រប់គ្នាបាទមានសុខសុភមង្គលក្នុងគ្រប់ក្រុមគ្រួសារនិងមានសុខសុខភាពក្នុងការធ្វើដំណើរទីជិតឆ្ងាយបាទកុំភ្លេចគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទមួយវិទ្យាគឺបដិសេធជាមួយនឹងគ្រឿងញៀនផងបាទហើយរូបខ្ញុំបាទសូមលំអរកាយខន
ຈະຕ້ອງຄັນຕະຍິໂຕນຶງຈະຮ່ວມຊິມະຕິຍະບົນມົກຂ້ອຍມາຕຕູຍົກໂດຍກະດີ ຣີຣຽຍ
បាទសូមអរគុណដល់ប្រិយមិត្តដែលបានចុចសាប់ស្ក្រាយនិងស្ញារូបដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសម្រាប់បងប្អូនដែលមិនទាន់បានចុចសាប់ស្ក្រាយបាទសូមជួយចុចសាប់ស្ក្រាយហើយសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណដល់ប្រិយមិត្តដែលខំតាមដាននិងសូមអនុញ្ញាតបាទរំលងកាយគ្រប់លាប្រិយមិត្តត្រឹមនេះបាទសន្យាជួបគ្នានៅពេលក្រោយ